នាតបងនឹកអូនណានាតក៏នឹកបងដួងដែរនាតស្មានតើបងដួងមានប្រពន្ធថ្មីភ្លេចនាតហើយនឹងកូនហើយតើហេតុអីក៏បងដួងទៅយូរម្ល៉េះគឺបងរវល់ព្យាបាលរបួសនឹងណាព្យាបាលរបួសតើនេះបងដួងកើតអីគឺចៅប្លន់បងសំណាងហើយបានលោកឪជួយពធបងដួងនេះជាកូនរបស់យើងមែនទេប៉ុតមែនហើយនេះគឺជាអដែងកូនរបស់យើងអដែងតើពុកតើកូនអូមិននឹកស្មានថាបងទៅតាំងពីកូននៅក្នុងពោះឥឡូវកូនធំបាត់អញពិតជាធំលឿនមែនអដែងហេតុអីក៏បងនាំពួកគេមកពួកគេគ្មានចិត្តសំបែងបងអាណិតគេក៏នាំគេមកសម្រាប់នៅទីនេះមកដល់អសន្នសិនបងមិនគួរទុកចិត្តមនុស្សដែលមិនស្គាល់ប្រវត្តិទេព្រោះវាអាចនាំទុកដល់គ្រួសារយើងកុំបារម្ភអីនេះគ្មានអ្នកណាអាចបំបែកបំបាក់គ្រួសារយើងបានទេហើយចោះពួកគេគិតទៅវិញពេលណាខ្ញុំមិនចង់រកផានអ្នកទាំងពីរយូរទេតែដោយសារតែខ្ញុំនេះវិញផ្លូវរកផ្លូវទៅផ្ទះមិនឃើញពេលដែលខ្ញុំរកផ្លូវទៅផ្ទះឃើញពេលណាខ្ញុំនឹងទៅភ្លាមហើយម្យ៉ាងទៀតណាដោយសារតែនិយាយលួចកាយចរណៃខ្ញុំខ្ញុំចង់ប្តឹងប៉ូលីសយើងអនុញ្ញាតឲ្យពួកឯងនៅក៏ប៉ុន្តែពួកឯងកុំធ្វើអីប្រាប់ណាតិចថាយើងមិនបានប្រាប់បាទខ្ញុំដឹងហើយអូខ្ញុំភ័យសួរតើផ្ទះរបស់ពួកឯងនៅណាអូផ្ទះខ្ញុំគឺនៅក្រុងបាត់ដំបងនៅភូមិមកគ្រឹះអង្គារីបរិយស្គាល់ទេខ្ញុំស្គាល់ទេអញ្ចឹងបងទៅសម្រាកទៅណាចាំខ្ញុំរៀបចំបាយទឹកឲ្យបងឆៃមកខ្ញុំមកទៅមកគាត់គួរខ្លាចមែនហើយទាំងមុខមាត់ទាំងសម្លេងដូចខ្មោចខ្លាំងណាស់នេះបើសិនជាពូជើងជួបគាត់ទៅតាមផ្លូវខ្ញុំថាគាត់ខ្មោចទេណាមកនៅផ្ទះគេកុំនិយាយពីម្ចាស់ផ្ទះគេប្រយ័ត្នកដែងក្បាលចោលតែបងក៏កំពុងតែគិតដែរឈ្មោះនេះឈ្មោះដូងឈ្មោះនេះដូចជាធ្លាប់ដឹងនៅកន្លែងណាអញ្ចឹងបងនេះយើងឆ្លងពេលវេលាមកមួយឆ្នាំហើយនេះហើយបងអញ្ចឹងយើងត្រឡប់ទៅផ្ទះវិញតាមរបៀបណាអើអូយឯនេះពិតជាល្ងងមែនយើងមកដល់របៀបណាទៅវិញដល់របៀបនឹងទៅតែយើងអត់ដឹងថាយើងមកតាមរបៀបណាផងរឿងមួយក៏ឥទ្ធិពលកែវចរណៃតែពេលនេះកែវចរណៃអត់នៅផងអញ្ចឹងយើងត្រូវទៅរកកែវចរណៃឲ្យឃើញអើយនិយាយនិយាយតើពេលនេះវាយកកែវចរណៃរបស់យើងទៅណាប៉ុន្តែមានកែវចរណៃមិនប្រកាសថាយើងអាចត្រឡប់ទៅពេលវេលារបស់យើងវិញបានទេដល់រាប់ណាយើងមិនដឹងពីអាចកម្បាំងរបស់វាតែសំខាន់យើងត្រូវរកកែវចរណៃឃើញសិនបើអញ្ចឹងយើងប្រញាប់ទៅរកម៉ៃកូនពីអ្នកហ្នឹងទៅតោះកុំឲ្យយប់តន់តោះបងតើយើងទៅរកពួកគេនៅណាអើអូយដូចរៀងមកចូលក្នុងបាតសមុទ្រអញ្ចឹងតែខ្ញុំគិតថាពួកគេច្បាស់ជាទៅឆ្ងាយឯងអូសួរយាយនឹងហ៎យាយឈប់សិនខ្ញុំសងសួរបន្តិចអឺហើយសួរអីចៅអឺតើយាយមានស្គាល់ម្នាក់ឈ្មោះនាងយាយហ៎នាងយាយអឺយាយស្គាល់តើពីអ្នកម៉ែកូនវានឹងគឺជាមេចៅជើងរហ័សដៃរហ័សអឺហើយពួកចៅសួររកធ្វើអីហ៎គឺពួកគេបានយកកាយចរណៃរបស់ខ្ញុំអូអូយកៅចរណៃស្អីទេយាយមិនយល់ទេយាយទៅហើយអេយាយឈប់សិនខ្ញុំសួរសិនមើលអូយយាយគ្មានពេលនិយាយជាមួយទេព្រោះថាមេឃចិត្តយប់ហើយយាយខ្លាចខ្មោចនេះឡងអូយអេយាយសួរសិនមកណាយាយគ្មានពេលបកស្រាយច្រើនទេណាបើឯងចង់ឆីយកចោះយាយឲ្យហើយសុំបងណាឈប់តាមយាយយាយក៏ឃ្លានដែរកូន
ក៏ប៉ុន្តែទ្រាំសិនទៅណាខ្លាចឪឯងឃើញចាំយកចាំឆៃនេះអូបងដួងបានមកហូបអីហ្នឹងគឺខ្ញុំថាដុតមន់ឲ្យបងដួងឆៃហ្នឹងណាមានអីឲ្យបងជួយអត់គឺបងដួងជួយតបស្លឹកក្រូចខ្ញុំបន្តិចមកណាពីព្រោះថាផ្ទះរបស់យើងមានតែស្លឹកក្រីអត់ស្លឹកក្រូចចាំបងតបឲ្យចានិយាយមិញចិត្តល្អណេះឲ្យទៅដោះគុកខុនមកពួកយើងតែខ្ញុំមិនទៅមកគាត់ទៅដោយភ័យភ័យខ្លាចខ្លាចដោយសារតែពួកយើងចម្លែកពីពួកគេហ្នឹងទៅគាត់ខ្លាចតែគាត់ថាចិត្តជួបវិញគាត់ខ្លាចតើគាត់ខ្លាចស្អីនោះអូយគុំតែខ្វល់ញ៉ាំទៅដោះគោផ្លែឈើខុនទៅដើម្បីឲ្យមានកម្លាំងពីព្រោះថាយើងហត់នឿយពេញមួយថ្ងៃហើយតែបើពួកយើងរកកាយចរណៃអត់ឃើញយកបានត្រឡប់ផ្ទះវិញទេមែនអត់កុំអារម្មណ៍ពីព្រោះថាអ្វីៗព្រមលិខិតជាអ្នកតាក់តែងឯងតោះញ៉ាំទៅដោះគោផ្លែឈើខុនណានេះគឺជាទៅដោះគោផ្លែឈើខុនរសជាតិក្រូចចំណែកមួយនេះគឺទៅដោះគោផ្លែឈើខុនរសជាតិប្លូប៊េរីទៅដោះគោផ្លែឈើខុនមានរូបមន្តស្តង់ដារផ្កាយ5សម្រាប់ប្រព័ន្ធភាពស៊ាំជួយបង្កើនភាពធន់សារធាតុចិញ្ចឹមពីទៅដោះគោនិងផ្លែឈើសតជួយឲ្យរាងកាយមានសុខភាពល្អជារៀងរាល់ថ្ងៃទៅដោះគោផ្លែឈើខុនរសជាតិផ្លែឈើមានសារធាតុចិញ្ចឹមពីទៅដោះគោនិងផ្លែឈើសតហើយទឹកទៅដោះគោខុននេះមួយយោគឺបានកាតមួយសន្លឹកហើយកាតនេះគឺយើងទុកកោះយករង្វាន់ដើម្បីបដូររង្វាន់គឺតាក់ទងតាមលេខទូរស័ព្ទចំពោះកាតរង្វាន់ Promotion ចូលឆ្នាំខ្មែរ2024ក្រុមហ៊ុននៅតែបន្តផ្ដល់ជូនរង្វាន់ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះទឹកដោះគោខុននឹងមាន Promotion ថ្មីដែលចាប់ផ្ដើមពីថ្ងៃ15សីហា2024អូបងខ្ញុំនឹកឃើញហើយយាយមិញណាគាត់ថាខ្លាចខ្មោចនឹងនាតចំណែកគាត់នេះក៏ឈ្មោះនាតដែរឬក៏បងអញចង់និយាយគេងអូគ្មានទេឡាត់ឡាត់បងនិយាយពីនេះនិយាយពីនោះតើណែបងឲ្យត្រកកោខុនញ៉ាំអរគុណណាឡាត់អាយជិះខ្មោចមានទេប្រហែលហេតុអីក៏ពួកឯងប្រមាថកូនយើងយ៉ាងនេះអូឲ្យខ្ញុំសុំទោសចំនួនបងខ្ញុំផងបងស្រីវាលោលេងទេអគឺខ្ញុំលោលេងមួយដៃបងស្រីលោលេងក៏ត្រូវកាត់មុខគាត់ក្រៅដែរមិនមែននិយាយប្រមាថកូនយើងបែបនេះបាទបាទបើបងស្រីប្រកាន់ឲ្យខ្ញុំសុំទោសចំនួនវាផងអាដៃមកនេះណែពួកឯងដៃមើលនឹងខ្មោចនឹងនេះទេឆ្លប់មកតបងអឺឯងប្តីនឹងនេះឈ្មោះអីឈ្មោះដួងត្រូវម៉ាច់ដំណើរជីវិតរបស់គ្រួសារនេះដូចទៅនឹងសាច់រឿងរបស់នឹងនេះអញ្ចឹងមែនទេបងអឺយអញ្ចឹងនេះអញ្ចឹងឆ្លងពេលវេលាមកជួបខ្មោចនឹងនេះអីមិនទាន់ប្រកាសទេតាមដានសិនជិះមកតើចូលទៅលេងកុំផ្លែសិនមកពីកាហាគឺខ្ញុំមកតាំងពីព្រឹកមិញហ្នឹងយាយនឹកយាយពេកទៅម្លេងណាអាក្ដងណាកុំស្ទាបអានអានណាព្រោះអញនៅកំមុំយាយកំមុំមែនតែស្បែកឥឡូវជ្រីវអើបែកដៃស្បែកខ្លួនអញវាជ្រីវមែនក៏ប៉ុន្តែស្បែកខ្លែងផ្សេងហ្នឹងវាមិនជ្រីវទេស្បែកអីយាយស្បែកមុខអូយម៉ែអាក្ដងយើងភ្លេចសួរឯងនៅឯណាខ្ញុំនៅផ្ទះខ្ញុំអឺនៅជាមួយអ្នកណានៅជាមួយនាងអូយនេះឯងនិយាយមែនឬក៏និយាយលេងនោះនិយាយមែនអូយក៏ប៉ុន្តែអ្នកប្រពន្ធឯងស្លាប់ហើយនេះយាយនិយាយស្អីហ្នឹងពិតមែនណាក្ដួងនាងនេះវាស្លាប់ព្រោះតែវាកាត់កូនមិនចេញណាបើឯងមិនជឿទេឯងដើរសួរអ្នកភូមិទាំងអស់នេះទៅព្រោះថាអ្នកភូមិទាំងអស់នេះសុទ្ធតែត្រូវនាងនេះពីឡងទាំងអស់យាយចាស់វិញវ៉ាន់ឯងឈប់និយាយឯងផ្ដាប់ដាស់ទៀត
នាតណាស់សក្រូចបងដួងហេតុអីក៏ទៅយូរម្ល៉េះគឺបងអាឡៃជន់ឡើងទៅយមប់ហើយគាត់និយាយផ្ទះផ្ដាស់គាត់និយាយផ្ទះផ្ដាស់រឿងអីទៅគាត់ថានាតគឺជាខ្មោចហេតុអីក៏យមប់និយាយបែបនេះតើបងជឿគាត់ឬក៏អត់បងអត់ជឿទេហើយបងចង់ទះកដាមកគាត់ទៀតមិនបាច់ទេទុកឲ្យយប់នេះអូនជាអ្នកតាត់ចម្រើបញ្ជីជាមួយគាត់ទាំងដើមទាំងការអូយនាតប្រហែលគាត់ចាស់គាត់វិញវ៉ាន់ឯងកុំប្រកាន់គាត់អីមកបងជួយធ្វើម្ហូប